អូអេសទ្រីវើកម្ពុជាឯកទេសជាបាសុភាពសុផននោះដល់មកភាពគល់ម្នាក់ខ្លាយទៅជាខ្លែងខ្លាយជាមន្ត្រីប៉ូលីសបាទដើរចាប់គេចាប់ឯងពាក់ព័ន្ធនឹងគ្រឿងញៀនអីទៅចោតគេទៅពីទៅពីនៅដល់ឆែកទៅមន្ត្រីសាក់បីសាក់មិនមន្ត្រីប្រជាជនសាមញ្ញទេគាត់ខ្លែងដាក់សាក់បាទធ្វើជាមន្ត្រីប៉ូលីសអញ្ចឹងហើយដែលធ្វើឲ្យប៉ះពាល់ ឥឡូវខ្ញុំសូមអានបន្តិចបាទរបៀបដែលបលិះនឹងគាត់ធ្វើស៊ីគេបាទគាត់ធ្វើស៊ីគេសមត្ថកិច្ចពិតចាប់បកស្បែកសមត្ថកិច្ចខ្លែងខ្លាយម្នាក់ដែលធ្វើសកម្មភាពស្ទាក់ចាប់ប្រជាពលរដ្ឋនៅតាមផ្លូវបាទអារឿងចាប់ប្រជាពលរដ្ឋនៅតាមផ្លូវពាក់ព័ន្ធនឹងគ្រឿងញៀនបាទពាក់ព័ន្ធនឹងគ្រឿងញៀនចោតគេថាគ្រឿងញៀនទៅចោះចាប់គេទៅបាទ ជួនកាលគ្នាពងជាម៉ូតូឯងឆ្លៀកពាក់ជាឯកស្ថានខ្លែងខ្លាយហ្នឹងបាទខ្លាយជាមន្ត្រីហ្នឹងខ្លាយជាមន្ត្រីហើយទៅចាប់គេបញ្ឈប់ឲ្យឆែកគេចុះឡើងចុះឡើងដល់ឆែកទៅអត់មានអត់មានអីសោះនៅក្នុងម៉ូតូហើយមួយទៀតចោតគ្នាយ៉ាងម៉េចបាទចោតគ្នាថាទៅបណ្ឌិតទឹកនោមឲ្យគ្នាទៅបណ្ឌិតទឹកនោមដល់អញ្ចឹងប្រជាពលរដ្ឋលោកឆ្លោបាទហេតុអីបើ ទៅបណ្ឌិតទឹកនោមអារឿងយកច្បាប់មកនេះបាទបើយើងជាមន្ត្រីពិតមិនអីទេយើងជាបុកប្រជាពលរដ្ឋបាទសាមញ្ញមកខ្លាយជាខ្លែងជាឯកសណ្ឋានខ្លែងជាប៉ូលីសមន្ត្រីសមត្ថកិច្ចអញ្ចឹងខ្ញុំសាទរនិងអបអរសាទរដល់សមត្ថកិច្ចបាទសមត្ថកិច្ចពិតបាទសមត្ថកិច្ចពិតបកស្បែកចោលដាក់គុកបាទខ្ញុំសូមចូលរួមបាទដាក់គុកចោះ អ្វីក៏ដោយខ្ញុំក៏មិនសប្បាយចិត្តដែរបាទនេះហើយដែលធ្វើប៉ះពាល់ឲ្យរាជរដ្ឋាភិបាលប៉ះពាល់ដល់មន្ត្រីសមត្ថកិច្ចដែលគាត់ជាមន្ត្រីសមត្ថកិច្ចជំនាញមន្ត្រីសមត្ថកិច្ចដែលជាកម្លាំងសមត្ថកិច្ចបិទនោះនេះមុខគាត់នេះបាទមុខគាត់នេះឲ្យសុំចាំខ្ទប់មុខទៅអីអានេះចាប់វាដាក់គុកសុំមកអានេះខ្លាយជាសាក់ហ្មងនេះនេះសាក់3ទេ ខ្ញុំសាក់3សាក់4មិញមើលអត់តាន់បាទអញ្ចឹងអស់លោកលោកស្រីនៅនាងកញ្ញាឥឡូវពេលវេលាដ៏មានកំណត់ខ្ញុំបាទសៃបូរ៉ាសូមលំអរកាយនិងជម្រាបលាដោយសារតែម្នាក់ឯងទេបាទ